្របតាមពុទ្ធដីការបស់ព្រះពុទ្ធជាម្ចាស់សូមឲ្យជនទាំងឡាយធ្វើនៅសេចក្តីព្យាយាមជាគ្រឿងដឹកនាំដៅកំចាត់ចោលនៅកិលេសសូមឲ្យការព្យាយាមជាគ្រឿងដង្កល់ដំណំអាស្រ័យនៅការព្យាយាមជាគ្រឿងប្រកបដោយរឿយរឿយអាស្រ័យនៅការមិនធ្វើប្រហែសអាស្រ័យនៅការយកចិត្តទុកដាក់ដោយល្អផូរផង់ឲ្យបានសម្រេចនៅចេតោសមាធិតាមបែបផែននៃចិត្តរបស់ព្រះយោគីកាលបើចិត្តតាំងនៅស្ងប់នៅខ្ជាប់ខ្ជួនមានលក្ខណៈល្អិតផូរផង់មិនមានទីទួលគឺមិនមានកលេសការប្រចាក់នៅកលេសប្រចាក់គ្រឿងសៅមងទាំងឡាយក៏អាចនឹងឲ្យសត្វលោករលឹកដឹងនៅខាងការនៅជាតិខាងមុនខាងមុនដូចជាបងប្អូនលោកយាយលោកតាធ្លាប់យងយកកំណើតជាអវ័យអវ័យនៅក្នុងអតីតជាតិគឺជាតិនៅខាងមុនដែលកន្លងហ៊ុនមកនេះគឺលោកយាយលោកតាលោកឪពុកអ្នកម្ដាយបងប្អូនប្រុសស្រីទាំងអស់អាចរលឹកបានមួយជាតិពីរជាតិបីជាតិបួនជាតិប្រាំជាតិទៅដល់រាប់រយរាប់ពាន់ជាតិរាប់សែនរាប់លានជាតិថាអាត្មាអញនេះបានកើតនៅក្នុងភពឯណានៅទីណាមានឈ្មោះអវ័យមានពណ៌សម្បល់យ៉ាងម៉េចមានអាហាររសនៅយ៉ាងម៉េចបានទទួលសុខទុក្ខម៉េចម៉េចខ្លះក្នុងដំណើរដើមតោងទាំងអស់ដែលធ្លាប់កើតនៅជាតិខាងមុនហើយអាយុប្រមាណស្លាប់ណាចតតិទៅបដិសន្ធិជាអវ័យទៀតហើយចតតិទៅបដិសន្ធិជាអវ័យទៀតចតតិនេះគឺស្លាប់បដិសន្ធិនេះគឺកើតនៅបងប្អូនដូច្នេះការរលឹកដឹងនៅខាងគឺអាស្រ័យបានដោយសារការព្យាយាមបិទនៅកន្លែងហើយសម្រេចបាននៅចិត្តតសមាធិបងប្អូនអាចរលឹកបានរហូតដល់ទៅឆ្លងកាប់ទៀតអាចមួយកាប់2កាប់3កាប់4កាប់5កាប់10កាប់ខ្លះក៏អាចថាបានក្នុងមួយកាប់នេះគឺរាប់ជាតិមិនអស់មួយកាប់មួយមហាកាប់ស្មើមួយអាយុនៃផែនដីបងប្អូនអាចរលឹកដឹងខណ្ឌទាំងអស់កើតស្លាប់កើតស្លាប់នេះឆ្លងមកប្រមាណតំណក្នុងពេលខ្លះក៏បានទៅកើតដល់ព្រហ្មវិមានគឺជាសត្វដែលកើតឡើងដោយសម្ការសម្រេចឈាននិចិតមានបេតៈជាអាហារមានរស្មីលឺហើយអាចត្រាច់ទៅក្នុងអាកាសបានការរស់នៅគឺស្ថិតនៅក្នុងទីដ៏ល្អតាំងនៅក៏រយៈពេលយូររាប់អាយុផែនដីមិនអស់គឺរាប់មហាកាប់មិនអស់អស់កាលជាអង្វែងក៏ប៉ុន្តែនៅទៅដល់ពេលផុតកំណត់អញ្ចឹងបានថាពេលខ្លះសត្វខ្លះដែលកើតឡើងជាដំបូងកើតមុនគេសត្វនោះតែងតែមានតម្រេះថាអាត្មាអញគឺជាព្រំគឺជាមហាព្រំដែលគ្រប់សង្កត់លើព្រំដតីទៀតដែលមកកើតក្រោយហើយតែងតែគិតថាខ្លួនឯងអាត្មាអញជាអ្នកឃើញហេតុសពគ្រប់ជាអ្នកដែលធ្វើឲ្យខ្លួនឯងលង់ក្នុងអំណាចខ្លួនឯងជាធំរហូតដល់គិតថាខ្លួនឯងគឺជាអ្នកសាងលោកតតែងលោកការសម្រេចចិត្តសមាធិនេះទៅតាមបែបផែននៃចិត្តរបស់យូគីកាលបើចិត្តតាំងនៅមានលក្ខណៈខ្ជាប់ខ្ជួនសំសួនហើយរលឹកខណ្ឌបានរាប់ពីចិត្តនេះទៅដល់អតីតចិត្តខាងមុនគឺកំណត់បានរលឹកត្រឹមតែអត្ថភាពជាព្រំគឺមិនអាចរលឹកហួសពីនេះទៀតឡើយអញ្ចឹងបានជាគាត់រលឹកក៏ឃើញប៉ុណ្ណឹងបានជាគាត់គិតថាព្រំដ៏ចម្រើនជាមហាព្រំគ្រប់សង្កត់លើព្រំឯទៀតហើយព្រំឯទៀតមិនអាចគ្រប់សង្កត់លើមហាព្រំបានទេហើយតែងតែគិតថាមហាព្រំគឺជាអ្នកសាងលោកតតែងលោកគឺមានអំណាចលើសត្វលោកទាំងពួងសម្រាប់ទេវតាដែលបានសោយសុខនៅក្នុងទេវលោកទេវតាខ្លះក៏វិមាសខ្លួនព្រោះតែលបែងទេវតាទាំងនោះគឺឆ្លក់វង្វេងជាមួយនឹងការខ្វល់ខ្វាយនៅក្នុងលបែងលេងសើចត្រេកត្រអាលធ្វើឲ្យហួសពេលវេលាភ្លេចភ្លាំងនៅស្មារតីទេវតាកាលណាខានបរិភោគអាហារសួរនៅក្នុងទេវលោកទេវតានោះនឹងចិត្តតេចាកទេវលោកមានន័យថាស្លាប់ចាកចេញពីទេវលោកអាចមកកាន់អត្តភាពជាមនុស្សភាកច្រើននៅពេលដែលកាន់អត្តភាពជាមនុស្សវិញច្រើនតែចាកចេញពីផ្ទះចូលទៅសាងភ្នោះនៅពេលដែលធ្វើការសាងភ្នោះទេវតាទាំងអស់នោះក៏ព្យាយាមដុតនៅកលេសចោលដែលធ្វើគាត់អាចសម្រេចរហូតដល់ចិត្តតោសមាធិតាមបែបផែននៃចិត្តរបស់យូគីនៅពេលដែលគាត់មានការតាំងចិត្តមាំគាត់ក៏អាចរលឹកហាន់ពីមុនមកគាត់កើតជាអវ័យតែគាត់អាចរលឹកបានត្រឹមអត្តភាពជាទេវតាមិនអាចរលឹកហាន់ហួសពីនឹងទៅទេនៅពេលដែលគាត់រលឹកដឹងគាត់ក៏ធ្វើការព្យាយាមនៅក្នុងការបិទកលេសរហូតតទៅបានសម្រេច
ចិត្តតោសមាធិនេះតាមបែបផែននៃចិត្តរបស់ព្រះយូគីទេវតាមួយពួកទៀតដោយការសម្លឹងរំពៃទុះគ្នានឹងគ្នាការមើលទៅរកទុះកំហុសគ្នាទៅគ្នាដូចចាប់កំហុសអញ្ចឹងបងប្អូនក៏ធ្វើឲ្យទេវតាខ្លះមានចិត្តបន្ទុះមានចិត្តទាស់តែងខ្វែងគំនិតគ្នាដែលធ្វើឲ្យមានការលំបាកកាយលំបាកចិត្តទេវតាខ្លះក៏ចាក់ទេវលោកចិត្តចាក់ទេវលោកគឺស្លាប់ចេញពីឋានទេវតាហ្នឹងមកជាមនុស្សនៅពេលដែលមកជាអត្តភាពជាមនុស្សក៏តែងតែព្យាយាមចាក់ចោលផ្ទះចូលទៅសាងភ្នោះហើយក៏បានធ្វើការព្យាយាមបិទនៅកលេសក៏ទេវតាពួកនោះក៏បានសម្រេចនៅចេតោសមាធិតាមបែបចិត្តរបស់យូគីព្រះពុទ្ធក៏បានសម្ដែងទ្រង់ត្រាស់សម្ដែងថាមនុស្សភិក្ខុទាំងឡាយព្រះតថាគតដឹងច្បាស់នៅហេតុអង្គទាំង4ដែលជាតថៈដែលបុគ្គលប្រកាន់យកយ៉ាងនេះប្រកាន់យកយ៉ាងនោះរមែងមានគតិយ៉ាងនេះហើយមានការប្រព្រឹត្តក្នុងលោកខាងមុខយ៉ាងនេះព្រះតថាគតដឹងច្បាស់នៅរាល់តថៈនិផងតថាគតដឹងច្បាស់នៅសលសមាធិនិងសពញ្ញាញ្ញិនផងសលសមាធិនិងសពញ្ញាញ្ញិននេះគឺជាគុណជាតិលោះលោកាបើបានដឹងច្បាស់នៅគុណដ៏ពិសេសនោះហើយក៏មិនបានប្រកាន់ខុសទៀតឡើយនៅពេលដែលព្រះតថាគតមិនបានប្រកាន់ខុសក៏ដឹងនៅព្រះនិព្វានជាគ្រឿងដែលរំលត់នៅកលេសដោយខ្លួនឯងទាំងដឹងច្បាស់នៅហេតុដែលនាំឲ្យកើតឡើងនូវវេទនានិងយល់នៅសេចក្តីអស់ទៅនូវវេទនាផងនៅហេតុសេចក្តីឆ្ងាញ់ពិសារបស់វេទនាផងនៅទុះរបស់វេទនាផងនៅកលេសគ្រប់បែបយ៉ាងផងនៅកិរិយារលាស់ចោលនៅវេទនាផងដោយតាមការគូយ៉ាងពិតប្រកបមនីយភិក្ខុទាំងឡាយព្រះតថាគតផុតស្រឡះហើយព្រះតថាគតចាស់អស់នៅកលេសហើយព្រោះមិនប្រកាន់នៅធម៌ណាមួយដែលមានខណ្ឌជាដើមមនីយភិក្ខុទាំងឡាយព្រះតថាគតធ្វើឲ្យជាក់ច្បាស់ដោយបញ្ញាដ៏ឧត្តមដំដោយខ្លួនឯងហើយអាចសម្ដែងបាននៅធម៌ទាំងឡាយសម្រាប់ពួកជនកាលណាបើនិយាយសរសើរគុណរបស់ព្រះតថាគតតាមសេចក្តីដោយពិតដោយធម៌ទាំងឡាយណាធម៌ទាំងឡាយនេះឯងជាធម៌ដ៏ជ្រាលជ្រៅដែលបុគ្គលបានឃើញដោយលំបាកត្រាស់ដឹងដោយកម្រជាធម៌ស្ងប់រម្ងាប់ជាធម៌ថ្លៃថ្លាមិនជាទីស្ទង់ប្រមាថដោយសេចក្តីត្រេះរិះជាប្រធមដ៏ល្អិតដែលមានតែអ្នកប្រាជ្ញទើបអាចដឹងបានកាមទាំងឡាយមានលក្ខណៈមិនទៀងគឺជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតាមានសេចក្តីស្ដាយសំណោះសេចក្តីខ្សឹបខ្សួលសេចក្តីលំបាកកាយសេចក្តីលំបាកចិត្តសេចក្តីចង្អៀតចង្អល់នៃចិត្តគឺរមែងកើតឡើងព្រោះតែកាមនោះឯងប្រែប្រួលទៅប្រព្រឹត្តទៅដោយប្រការផ្សេងផ្សេងមនីយភិក្ខុទាំងឡាយកាយរបស់ព្រះតថាគតតណ្ហាដែលនាំឲ្យទៅកើតនៅភពថ្មីគឺដាច់អស់ហើយកាយរបស់ព្រះតថាគតនេះដែលមនុស្សទេវតាបានឃើញកាយនេះគឺបានឃើញត្រឹមប៉ុណ្ណេះនោះនៅពេលដែលទំលាយខណ្ឌនាពេលខាងមុខអំពីការធ្វើកិរិយាអស់ទៅនៃជីវិតពពួកទេវតានិងមនុស្សលែងឃើញកាយនោះទៀតហើយមនីយភិក្ខុទាំងឡាយឧទាហរណ៍កាលបើចង្កោមផ្លែស្វាយបើសិនជាវាដាច់ទងហើយផ្លែស្វាយដែលនៅជាប់នឹងអាតងជាមួយគ្នាផ្លែស្វាយទាំងអស់នៅក្នុងទងនោះគឺវាត្រូវជ្រុះមកទាំងអស់សេចក្តីឧទាហរណ៍ឧបមានេះមនីយភិក្ខុទាំងឡាយកាយរបស់ព្រះតថាគតមានតណ្ហាដែលនាំទៅកាន់ភពថ្មីគឺដាច់អស់ហើយមនុស្សជាច្រើនដែលជាប់ជំពាក់នឹងសេចក្តីស្រឡាញ់ព្រះតថាគតបានកើតមានឡើងនៅក្នុងលោកព្រះពុទ្ធជាម្ចាស់គឺជាបុគ្គលដែលបានចាកឆ្ងាយនៅរាល់សេចក្តីសៅមងគ្រប់យ៉ាងព្រះពុទ្ធជាម្ចាស់បានត្រាស់ដឹងនៅញាយធម៌ទាំងពួងនៅសពញ្ញាញាណដោយប្រដោយសេចក្តីប្រប្រីបរិបូរទៅដោយវិជ្ជានិងចរណៈគឺសេចក្តីចេះដឹងដែលមានក្រិតដែលបុគ្គលទាំងអស់បងប្អូនប្រុសស្រីទាំងអស់គួរតែគប្បីប្រព្រឹត្តនៅក្នុងដំណើរដ៏ល្អបងប្អូនប្រជាជនកម្ពុជាទាំងអស់ទាំងប្រុសទាំងស្រីក្មេងចាស់លោកតាលោកយាយអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់ត្រូវតែព្យាយាមជ្រាបឲ្យច្បាស់នូវត្រៃលោកត្រូវយល់ឲ្យប្រសើរដោយសីលាធិគុណដែលរកបុគ្គលណារ
ៀបផ្ទឹមជាមួយនឹងព្រះពុទ្ធជាម្ចាស់ឲ្យស្មើគ្មានទេព្រះអង្គគឺជាអ្នកទូមានសត្វលោកទាំងឡាយទាំងពួងដែលព្រះអង្គគួរទូមានបានព្រះអង្គគឺជាគ្រូនៃមនុស្សទេវតាព្រះអង្គគឺជាអាចារ្យបុគ្គលដែលបានត្រាស់ដឹងនៅអរិយសច្ចៈព្រះអង្គអត់មានការវិលត្រឡប់ទៅកាន់ភពថ្មីទៀតទេគឺព្រះអង្គលាចាកការកើតចាស់ឈឺស្លាប់នេះហើយព្រះអង្គបានត្រាស់ដឹងជម្រៅនៃសច្ចធម៌ក្នុងច្បាប់ធម្មជាតិដោយជាក់ច្បាស់ដោយព្រះអង្គឯងព្រះអង្គបានញាំងលោកនេះព្រមទាំងទេវលោកមារលោកព្រំលោករួមទាំងសាមណព្រាហ្មណ៍ទាំងមនុស្សឲ្យបានត្រាស់ដឹងនូវធម៌ផងព្រះអង្គបានសម្ដែងព្រះធម៌ដែលមានលម្អបត់ដានលម្អបត់កណ្ដាលនិងលម្អបត់នៅខាងចុងព្រះអង្គបានសម្ដែងព្រះធម៌ដ៏បូរបូរទៅដោយអត្ថនិងភ្ជញ្ជនៈដូចនេះព្រះអង្គបានសម្ដែងព្រះធម៌ដែលពោពេញទៅដោយអត្ថនិងភ្ជញ្ជនៈព្រះអង្គបានប្រកាសនូវព្រហ្មចរិយធម៌ដ៏បរិសុទ្ធបរិបូរណ៍គ្រប់គ្រាន់ទាំងអស់មិនថាបុគ្គលកើតនៅក្នុងតកោណាទេគឺរមែងបានស្ដាប់នូវព្រះធម៌ទាំងអស់នោះកាលណាបុគ្គលទាំងអស់នឹងបានស្ដាប់នូវការសម្ដែងព្រះធម៌របស់ព្រះអង្គរមែងបានចំពោះនូវជំនឿជាមួយនឹងព្រះសថាគតសម្រាប់បុគ្គលដែលជ្រះថ្លាក៏បានចេញចាក់សាងភ្នោះចេញចាក់ចោលផ្ទះទៅសាងភ្នោះដែលគាត់គិតចេញអំពីការសាងបាបជាច្រើនដូចជាគាត់ចាក់នៅមេធនធម៌គាត់ចាក់នៅមុសាការភូតកុហកទាំងឡាយវិជាការចិញ្ចឹមជីវិតដោយមច្ឆាជីវៈគឺចិញ្ចឹមជីវិតខុសក្នុងវិជាដេរិឆានវិជាដែលមានក្បួននិយាយអំពីអវយវៈខ្លះទាយនិមិត្តដោយហេតុផ្សេងផ្សេងខ្លះទាយពីការយល់សប្តិខ្លះទាយពីលក្ខណៈខ្លះអំពីការបូជាដោយភ្លើងនិយាយពីការបូជាដោយវែកខ្លះបូជាដោយអង្កាមខ្លះបូជាដោយអង្គរខ្លះបូជាដោយទឹកដោះគោរាវខ្លះបូជាដោយព្រេងខ្លះបូជាដោយឈាមខ្លះវិជាទាយអំពីអវយវៈខ្លះវិជាទាយទីស្រ័យចំការខ្លះវិជាស្គាល់ព្រៃខ្មោចខ្លះវិជាចាប់ខ្មោចខ្លះវិជារក្សាភូមិផ្ទះខ្លះវិជាស្ដោះពុះវែកចឹកខ្លះវិជារក្សាពឹសខ្លះជាទាយសម្រាប់សត្វស្លាបខ្លះវិជាទាយសម្រាប់ក្អែកបូលខ្លះវិជាសម្រាប់ទាយអាយុខ្លះនិងវិជាទាំងឡាយដែលជាវិជាសម្រាប់រៀបរៀងសខ្លះវិជាសម្រាប់មើលទៅតាមស្នាមជើងរឹកខ្លះទាយលក្ខណៈធ្នូខ្លះទាយលក្ខណៈអាវុធខ្លះទាយលក្ខណៈស្រីខ្លះទាយលក្ខណៈបុរសខ្លះទាយក្មេងប្រុសខ្លះទាយក្មេងស្រីខ្លះនិងវិជាជាច្រើនទៀតរាប់ថាជាវិជាដេរិឆានមនីភិក្ខុទាំងឡាយត្រូវតែវិជ្ជាវិជាដេរិឆានបើវិជ្ជាបាននេះគឺជាសិលរបស់ភិក្ខុនោះ